បាទសួស្តីមកកាន់ page fishing tip បងប្អូនបាទថ្ងៃនេះខ្ញុំចែករំលែកបទពិសោធន៍មួយទាក់ទងនឹងការយកត្រីគីឡូធ្ងន់បាទនេះគឺឆ្ដោរីហ៊ូមួយដែលខំនុយលិចបាទអញ្ចឹងចំហូរដែលខ្ញុំឈរនេះគឺប្រហែលជា35ទៅ40ម៉ែត្របាទដោយសារយើងដាក់ទូកទៅគៀកពេកគឺឡើងនេះឆ្លាស់អញ្ចឹងវាអាចធ្វើឲ្យទូកយើងរលកអញ្ចឹងកាលណាដែលរលកបែបនេះគឺយើងមិនងាយទាញត្រីបានខំបាទយ៉ាងខ្លះនេះខ្ញុំដាក់ទូករៀងឆ្ងាយបន្តិចហើយខ្ញុំគប់ប្រើនុយអន្ទង់បត់បាទអញ្ចឹងខាងមុខដែលខ្ញុំចោលតលាក់ទៅនេះគឺដងស្ទឹងបាទដងស្ទឹងហើយត្រីនេះគឺខ្ញុំចោលប្រហែលជា10ខ្សែបាទគឺឃើញចេញមកតាមម្ដងទៅខ្ញុំដោយសារវាតំណងថាអត់ខំនុយហោះអញ្ចឹងខ្ញុំប្រើវិធីសាស្ត្រថ្មីគឺខ្ញុំចោលតលាក់ឲ្យខ្លាំងហើយខ្ញុំទុកឲ្យរៀងលិចបន្តិចខ្ញុំអូសនុយលិចបាទអញ្ចឹងត្រីនេះខ្ញុំចោលចំណាយពេលប្រហែលជា10នាទីដែរបាទអញ្ចឹងបងប្អូនដែលលេងត្រីគីឡូធ្ងន់អញ្ចឹងយើងចំហូរនៃការឈោហើយនឹងការដាក់ទូកនេះសំខាន់ណាស់បងប្អូនអញ្ចឹងមិនថាយើងចេះតែយើងចោលបានត្រីឆាប់បានខំហើយចំហូរយើងអត់ល្អក៏យើងអត់អាចទប់គីឡូធ្ងន់បានដែរបាទយើងអាចធ្លាក់ទឹកឬក៏អាចវត្តទៅយើងកុំចំហូរអត់ល្អវត្តអត់ធ្លាយបាទអញ្ចឹងសម្រាប់ម៉ាស៊ីនរបស់ខ្ញុំនេះបាទគឺឥឡូវវាចាប់ដើមចូលបាទវាលក្ខណៈបាទឈឺហើយបាទដោយសារខ្ញុំយកគីឡូធ្ងន់ម៉ាស៊ីនមួយនេះគឺឥឡូវវាបញ្ហាដៃបាទដោយសារខ្ញុំយកគីឡូធ្ងន់មួយអូខ្ញុំយកគីឡូធ្ងន់ច្រើនបាទម៉ាស៊ីននេះប្រហែលជាបានឆ្ដោចាប់ពីយើងរាប់ចាប់ពី1គីឡូទៅប្រហែលជា100អាច120ទៅ150ក្បាលតាមមើលពីពូខ្ញុំប្រើប្រហែលជា3ឆ្នាំ2ឆ្នាំដែរដល់3ទេប្រហែលជា2ឆ្នាំដោយសារខ្ញុំមានម៉ាស៊ីន2អញ្ចឹងម៉ាស៊ីនមួយនេះបើតាមខ្ញុំគិតប្រហែលជា120ទៅ150ក្បាលតាមមើលត្រីឆ្ដោណាយើងគិតចាប់ពី1គីឡូឡើងបាទអញ្ចឹងឥឡូវខ្ញុំទាញប្រមាណជើងនេះត្រីឆ្ដោចូលប្រហែលជា7 40 40ត្រីឆ្ដោហ្នឹងវាបាក់ដៃសើដៃបាទអញ្ចឹងម៉ាស៊ីននេះគឺបងប្អូនខ្ញុំ recommend បងប្អូនអាចប្រើម៉ាស៊ីននេះបាទបើចង់បានអាចតាក់ទងតាម page របស់ខ្ញុំមកបាទអញ្ចឹងខ្ញុំមិនផ្សព្វផ្សាយអូរឿងម៉ាស៊ីនថាម៉ាស៊ីននេះល្អអីទេគាត់ថាម៉ាស៊ីននេះខ្ញុំប្រើទៅវាឃើញថាវាទទួលយកបានណាបងប្អូនបាទបាទអញ្ចឹងងាកមកការលេងរបស់ខ្ញុំវិញគឺខ្ញុំចោលតលាក់ខ្ញុំវាដេញម្ដងហើយអញ្ចឹងខ្ញុំដឹងតែត្រីនេះខំហើយបាទអញ្ចឹងខ្ញុំរៀងផ្ចិតផ្ចង់បន្តិចបាទផ្ចិតផ្ចង់បន្តិចគឺខ្ញុំចោលតលាក់រហូតដល់ប្រហែលជា10នាទីហ្នឹងបាទ10នាទីហ្នឹងចាប់ផ្ដើមត្រីវាហើបមកទៀតវាហើបមកម្ដងទៀតThank you.
ាទអញ្ចឹងត្រីនេះបើសិនជាអត់ខំវិញខ្ញុំគិតថាត្រីនេះមិនមែនតូចទេប្រហែលជា5គីឡូពីព្រោះកាលណាដែលវាដេញមកគឺប៉ាងឈូកអស់ហើយបាទនេះប៉ាងឈូកនេះដេញមកដេញប៉ាងឈូកអស់ហើយប៉ាងឈូកមកវាអត់ខំនុយហោះខ្ញុំដឹងថាត្រីនេះអត់ខំនុយហោះបើជាខំនុយលិចប្រហែលជា1ម៉ែត្រខ្ញុំប្រលិចទៅព្រិចទៅគាត់ខ្ញុំក្រើកខ្សែយើងប្រលិចទៅយើងក្រើកឲ្យមានចលនានុយអញ្ចឹងបាទនឹងខំបងប្អូនមើលចំហនៃការឈោរបស់ខ្ញុំបាទអញ្ចឹងនៅពេលដែលត្រីខំយើងជ្រេងឲ្យបានល្អជ្រេងឲ្យបានល្អហើយយើងកោះពីតង់ជាប់គ្នាដើម្បីយកកម្លាំងមុតពីពោះត្រីឆ្ដោមិនថាយើងគិតថាវត្តមុំមុំមុតទេអរគុណតើយើងវត្តឲ្យស្និតតិចបានមុតបាទពោះផ្លែយើងរៀងធំបើសិនជាយើងវត្តអត់ខ្លាំងនេះវាចាក់បានធ្លាយបាទអញ្ចឹងឲ្យដងយើងទន់ក៏យើងអត់ងាយក្នុងការយកវាដែរបាទពេលខ្ញុំអញ្ចឹងក៏ដាក់ទុកខ្ញុំទម្លាក់អាថ្មនឹងសម្រាប់ទុបឯងតែនៅកទីងទុកខ្ញុំបានទៅដល់ត្រីនេះតែជាខ្ញុំប្រាប់ដូចជា3គីឡូ8ខំបាទត្រីនេះខំក៏ប៉ុន្តែការគិតរបស់ខ្ញុំមិនត្រីប៉ុណ្ណឹងទេបាទខ្ញុំគិតថាប្រហែលជាអាច5គីឡូ5ឬ6គីឡូពោះតែកម្លាំងនៃការដេញវាខ្លាំងហ៎កដៅទឹកជ្រៅតែដល់ពេលវត្តបានទៅតូចបាទបាទអញ្ចឹងនេះគឺជាការដាក់ទូកចំហនៃការដាក់ទូកបាទនិងការប្រើប្រាស់ម៉ាស៊ីនបាទឥឡូវខ្ញុំពេលបានជាប្រាប់បងប្អូនអញ្ចឹងបាទអញ្ចឹងការលេងត្រីឆ្ដោគឺទី1ការជ្រើសផ្លែទី2ការប្រើប្រាស់ដងនិងម៉ាស៊ីនហើយនិងការដេនុយឲ្យបានត្រឹមត្រូវបាទហើយក្នុងមួយថ្ងៃយើងមិនមានត្រីឆ្ដោខំច្រើនទេអញ្ចឹងបងប្អូនសមត្ថធីមយើងហ្នឹងគឺទី1ការឈោអត់បានល្អហើយមិនយល់ពីការអូសនុយហើយយើងចង់និយាយថាមិនយល់ទេគាត់ថាបច្ចេកទេសនៃការអូសនុយនឹងអត់ស្ូវបានល្អក៏យើងអត់ស្ូវខំដែរហើយជួនកាលយើងមិនមែនថាយើងចោលត្រីបានខំហើយយើងវត្តបានទេព្រោះបើសិនជាយើងដាក់ទូគ្រូក៏ឈោអត់ត្រូវទីតាំងដែលយើងអាចវត្តត្រីបានក៏បាក់ដែរបាទដូចខ្ញុំអញ្ចឹងខ្ញុំកន្លែងទីតាំងណាហានុភ័យនៃការយកត្រីខ្ញុំអត់ដាក់ទេបាទដោយសារអីពោះត្រីឆ្ដោកណាដែរយើងតែខំយើងហើយយើងធ្វើម៉េចយើងផ្ចិតផ្ចង់ឲ្យបានបាទបើខំ5ហើយយើងបាន4ឬក៏10អីបាន8ឬ7អីណាព្រោះវាមិនងាយខំអញ្ចឹងយើងខំមួយយើងផ្ចិតផ្ចង់ហើយណាមួយការឈោបាទការឈោគឺបងប្អូនត្រូវតែដាក់ចំហប្រឡងឲ្យបានល្អបាទពីព្រោះហាកណាដែលយើងឈោអត់ល្អត្រីខំពុបវត្តចូលរត់ចូលព្រៃចូលអីយើងវត្តអត់ដល់វាអញ្ចឹងការវត្តត្រីអត់ដល់ហ្នឹងគឺដោយសារកំហុសនៃការឈោរបស់យើងហ្នឹងដោយសារយើងឈោអត់បានល្អបាទហើយយើងពងត្រីអត់បានតឹងទៅយើងវត្តទៅធូរដូចជនការយើងឈោតាមចំហោអែបឈូកឬក៏អែបត្រឹបអែបអីនៅនោះសារចំហោដែលពិបាកក្នុងការយកចដោរីហូអានេះបាទដូចខ្ញុំលេងគីឡូធ្ងន់អញ្ចឹងគឺខ្ញុំផ្ចិតផ្ចង់នៅក្នុងការដាក់ទូកឈោបាទអញ្ចឹងខ្ញុំមានតែបទពិសោធន៍ប៉ុណ្ណឹងសម្រាប់ចែកចំណេះដល់បងប្អូនជួយចិត្តប្របត្រីទាំងអស់គ្នាបាទជួបគ្នាវីដេអូក្រោយបាទបាយបាយ